លោកតកែទីតាំងសេឆាងជនខ្ញុំបានតែមើលរួចហើយយើងចំណាយពេលតែប្រហែលថ្ងៃទៀតអាចរៀបចំដំណើរការបានហើយយើងមិនយល់តទៅសោះសៀឆាងជនតើគេចង់ធ្វើស្អីសំបីតែទីតាំងក៏គេប្រគល់មកឲ្យយើងដែរតើគេអាចធ្វើអីបានទៅរឿងនេះមើលទៅមិនធម្មតាទេគ្រាន់តែពេលយើងគិតមិនទាន់យល់អូនដឹងថាបងចូលចិត្តតន្ត្រីនេះទាំងនេះអូនទិញមកជូនបងអរគុណអេបទនេះបងចូលចិត្តជាងគេបងរយយូរហើយនៅតែមិនបានអូនទិញមកពីណារបស់តែប៉ៃសេតិអូនចង់បាននៅក្រុងសៀងហៃគ្នាកន្លែងណាដែលរកមិនបានទេអូននឿយហត់ហើយអូត្រៃហើយប្រហែលថ្ងៃទៀតនៅសំណាក់សណាប្រមុខមានពិធីជប់លៀងមួយបងតៃជាមួយអូនតៃតើបានទេពិធីអ្វីលោកសណាប្រមុខចង់រៀបការជាមួយនៅលីជីឈីប៉ាអូនទទួលបានលិខិតអញ្ចឹងសណាប្រមុខលូននឹងអូនលេងសើចទេហ៎រឿងបែបនេះមិននឹងឲ្យលេងសើចទេប៉ុន្តែសៀកខាងឈុនពិតជាសយមែនមិនតែតែបាត់បងកន្លែងរស់ស៊ីទាំងឡាយទេសូម្បីតែស្រីខ្លួនក៏ខ្លាចតែជាប្រពន្ធអ្នកផ្សេងដែរកាពិតគឺតែខ្ញុំអរគុណនឹងវិញទេខាងកំពង់ផៃខ្ញុំរៀបចំជិះរួចអស់ហើយតែប្រហែលថ្ងៃទៀតអាចដំណើរការបានហើយខ្ញុំនឹងថាគុណនិយាយជាមួយនាងទេបងរីកប៉ាជិនតុងខ្ញុំអាចជួយប៉ុណ្ណាបានខ្ញុំជួយប៉ុណ្ណឹងហើយលោកតែទៅគ្រប់គ្រងប៉ាជិនតុងឲ្យបានល្អទឹកនាំបងប្អូនយើងប៉ុណ្ណឹងប៉ាជិនតុងលន់នេះទៅចិត្តចុះមាននាងគ្រប់ត្រូវខ្ញុំខ្ញុំឲ្យនាងអស់សង្ឃឹមទីសេប៉ាសេប៉ាបាទលោកលោកថៃក្រៅក្រុងឆាកែវប្រកលរបស់គ្រប់ក្រងខ្ញុំនឹងថារបស់ប្រកាសគ្រប់ក្រងឆាកែវណាខ្ញុំទុកចិត្តលើរបស់ប៉ុន្តែយើងត្រូវធ្វើស្មោះព្រោះលោកមកកុំបញ្ឈឺខ្ញុំអីតែកុំរំអីខ្ញុំគ្រប់ក្រងឆាកែវបានល្អទៅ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 ចូលអីគុំលោកបងមកខ្ញុំគ្មានចេតនាសម្រាប់ចូលទីតាំងលោកបងទេប៉ុន្តែខាងក្រៅពិបាកប្រឡប់ណាខ្ញុំចង់មកទីនេះដើម្បីខ្ញុំសុបឲ្យចង់សៀតយើងបានប្រាប់ឲ្យហើយកុំឲ្យយើងឃើញមុខឯងទៀតដកថ្ងៃនេះគឺឯងមករួមពួកយើងនៅផ្ទាល់បងប្អូនយើងរមាក់ដៃខ្លាំងណាស់មែនទេបងប្អូនអើអើលបងមកអើអើលបងមកលបងមកសិយាណាំគេទៅមួយទឹករត់ផ្លាកអាសិនទៅមានរឿងអីចាំនិយាយគ្នាពេលក្រោយលោកគ្រូមនុស្សបែបនេះមិនអាចទុកទេរឿងនេះខ្ញុំចេះគិតហើយសិយាឥឡូវឡើង
ក្រឡាំងមកតាមខ្ញុំក្រឡាំងទៅមកលបងមកលបងមកពីមុនខ្ញុំមកគប់បិញនឹងលបងខ្ញុំគួរតែស្លាប់ខ្ញុំគួរតែស្លាប់ខ្ញុំគួរតែស្លាប់គួរតែស្លាប់លបងមកត្រឹមតែមកសម្លាប់ខ្ញុំទៀតឥឡូវទទួលខ្ញុំទៀតពីពេលនេះទៅមួយជីវិតខ្ញុំគឺជារបស់លបងហើយមេបមកទោះជាឲ្យខ្ញុំឡើងភ្នំកំបិតចុះខ្ទះភ្លើងក៏ខ្ញុំមិនខ្លាចដែរបានបានត្រឹងមុតិហើយញ៉ាំមហាសន្តិនឹងនេះតិចខ្ញុំទៅមើលអីមកក្រឡាក្រឡាមកមេបមកមេបមកលោកគ្រូមនុស្សបែបនេះបើមិនវាយគេក៏ហេតុចុះហេតុអីក៏ទុកគេនៅទីនេះអញ្ចឹងតែចុះយ៉ាងម៉េចអាយចង់វាយគេត្រង់ខ្លួនហើយគេទៅនៅតាមផ្លូវទៀតឯងចឹងជិនលោកដឹងទុកគេនៅក្បែរខ្លួនគឺបង្កគ្រោះទីសារជាតិរបស់មនុស្សគឺពិបាកកែណាបានហើយឈប់និយាយទៅខ្ញុំសង្ឃឹមថាគេអាចថែរក្សាឱកាសលើកនេះអាចកសាងខ្លួនចឹងជិនជិនសិនមិនកុំទីនេះខ្ញុំមានរឿងមួយចង់ប្រាប់លោករឿងអីទៅយកទៅក្រៅនិយាយគ្នាទៅបាទទំទុកខ្ញុំទៅអញ្ជើញរកខ្ញុំបញ្ញាប់ម្លឹងមានកាយទេកាប់ពិតអត់អីទេគ្រាន់តែប្រហែលថ្ងៃទៀតខ្ញុំទៅភៀកខាងត្បូងខ្ញុំមករត់លងទៅភៀកខាងត្បូងទៅធ្វើអីដែរចេញទៅខាងក្រៅមើលសង្គមខ្លះឥឡូវប្រទេសជួបឧបសគ្គពួកយោធាដណ្ដប់អំណាចតំបន់អាណានិគមច្រើនបើនៅតែបែបនេះតទៅទៀតប្រទេសគឺលែងមានប្រទេសហើយដូច្នេះក្នុងនាមជនជាតិចិនម្នាក់ខ្ញុំសង្ឃឹមថាយើងអាចធ្វើកិច្ចការខ្លះជួយប្រទេសជាតិត្រេលោកនិយាយត្រេនិយាយជួយជាតិចិនដូចគ្នាគួរតែបបផែនជួយដល់ជាតិលើកជាគ្រូពេទ្យអាចជួយដល់ជនរងគ្រោះទោះពួកគេក្រយ៉ាងណាក៏លោកមិនខ្វល់លឿនទៅជួយដែរតែខ្ញុំវិញប្រជុំមុខនៅទំនាស់បាក់ពូគឺដើម្បីតែឲ្យជនក្រីក្រទាំងនោះបានហូបចុកកុំឲ្យគេធ្វើបាបយ៉ាងចឹងប្រទេសចិនត្រូវការមនុស្សដូចខ្ញុំក៏ត្រូវការមនុស្សដូចលោកដែរការពិតទៅជាឥឡូវយើងធ្វើអីក៏ដោយឬក៏នៅកន្លែងណាក៏ដោយ
អត់តែក្នុងចិត្តយើងនៅប្រទេសជាតិព្រមបបហេតុជួយប្រទេសជាតិអញ្ចឹងប្រទេសជាតិមានសង្ឃឹមអីខ្ញុំរៀនសូត្របន្តិចមិនយល់ពីមូលហេតុនេះទេប៉ុន្តែខ្ញុំនឹងថាអ្វីគឺប្រឹងអស់ពីសមត្ថភាពអ្វីទាំងឡាយមិនបានដូចចិត្តនេះប៉ុន្តែឲ្យតកប3នឹងមនុស្សស្ការយើងការស្រឡាញ់ប្រទេសជាតិមិនបាច់យល់ពីមូលហេតុពេកទេឲ្យតែមនុស្សគ្រប់រូបសិតតែមានគណិតដូចនោះអញ្ចឹងប្រទេសជាតិនឹងឲ្យរឹងពឹងឡើងលោកមនុស្សប្រុសឆន្ទៈមានគ្រប់ទិសទីសង្ឃឹមថាលើនេះលោកធ្វើដំណើរទៅភៀកនឹងត្បូងអាចមានលទ្ធផលល្អអរគុណការពិតខ្ញុំមកថ្ងៃនេះគឺមានរឿងមួយទៀតចង់ប្រាប់លោករឿងអីទេគឺពាក់ព័ន្ធនឹងលៀងជីឈឹងទៅនេះយ៉ាងម៉េចបើសិនជាបងនៅតែរំខើញអូនទៀតបងប្រកាសជាប្រើកម្លាំងតបហើយអូនដឹងថាមួយរយៈនេះលោកស្នាប់ប្រមុខអសាមរោគបងណាបើគាត់ដឹងថាអូនមរោគបងនោះគាត់ប្រកាសខាងទៀតហើយថ្ងៃក្រោយពួកយើងទាំងពីរនាក់មានពេលនៅជាមួយគ្នាច្រើនណាប៉ាបងជារៀបការជាមួយនឹងនាងលីវជីឈើដល់ពេលនោះមានពេលណាមករវល់រឿងបងគាត់ចង់រៀបការជាមួយលីវជីឈើហ៎ត្រូវហើយដល់ពេលនោះអ្នកមានមុខមាត់នៅសៀងហៃទាំងអស់មកអបអរអូនក៏ត្រូវតែមកកំដៅបងដែរបងគិតថានៅថ្ងៃនោះបងនឹងប្រកាសប្រាប់គេថាពួកយើងភ្ជាប់ពាក្យធ្វើចឹងតើបានទេហ៎ហាថាម៉េចលឹងជួយរៀបការជាមួយបងទៅប៉ុន្តែនេះឆ្លើយនឹងអូនសិនមកតើអូនព្រមទេប៉ុន្តែមិនអាចប្រកាសក្នុងពិធីមង្គលការប៉ាបងទេហេតុអីថ្ងៃនោះគឺជាថ្ងៃមង្គលការប៉ាបងតើបងចង់ណាស់មុខមាត់គាត់ទេមិនអីទេនោះហៅថាលៀបតង្គូណាលីស៊ីនរឿងពួកយើងភ្ជាប់ពាក្យនោះចាំនិយាយគ្នាថ្ងៃក្រោយទៅបានទេលឹងជួយអូនយល់ព្រមនឹងបងហើយមែនទេយល់ព្រមរឿងអីទៅយល់ព្រមរឿងភ្ជាប់ពាក្យនោះណាបងអូនមិនចង់ឲ្យបងនិយាយនៅពេលនោះទេអញ្ចឹងបងអាយរងចាំអូនបងស្ដាប់តាមសម្ដីអូនទាំងអស់ប៉ុន្តែកុំឲ្យបងចាំអូនយូរពេកលោកដឹងឬលេងជាជួយហើយយងជិនខ្ញុំដឹងថាពេលនេះលោកកំពុងទីវិបត្តិចិត្តហើយប៉ុន្តែទោះជាលោកផឹកច្រើនប៉ុណ្ណាក៏ដោយគង់មានថ្ងៃណាមួយលោកនឹងស្វាងវិញក្រោយពេលដែលលោកស្វាងវិញហើយរឿងទាំងឡាយនៅតែលោកប្រឈមមុខដដែល
ទៀតទេការពិតក្នុងរឿងមនុស្សនិងមនុស្សនោះគឺត្រូវគិតពីរឿងនិស័យដែរបើសិនជានិស័យមិនតាន់មកដល់ទោះជាបង្ខំចិត្តយ៉ាងណាក៏ដោយក៏អត់ប្រយោជន៍ដែរពេលនេះលោកជាមេដឹកនាំចិញ្ចឹមមានកូនចាស់ជាច្រើនដែលកំពុងតែរងចាំលើចំណៃលីជាឈឺនោះក្រំតែជាស្រីម្នាក់គឺស្រីម្នាក់ដែលសំខាន់ចំពោះខ្ញុំលោកស្មានតែលោកពេញចឹងអាចក៏ស្រីបញ្ហាបានហើយអាចរៀងជាឈឺមិនអាចរៀបការជាមួយលោកស្នាប់ពំបានទេលោកតាណាខ្ញុំអាចលឺជាឈឺឬការជាមួយស្នាប់ប្រមុខទេគឹកខ្ញុំយើងចេញយើងចេញមិនបានចលប់មកទីនេះខ្ញុំមិនអាចឈប់មើលនាងឬកាច់ជាមួយគេទេមិនបានចលប់ចាំបាច់ធ្វើអញ្ចឹងតើឥឡូវខ្ញុំនាំនៅទៅលេចដាក់ខ្ញុំទៅតើយីតើតើណាតើតើប៉ាចិនតុងមែនទេរឿងនេះបើសិនជាឲ្យលោកស្នាប្រមុខដឹងលោកស្មានតើអាចរកបាននេះបានបើទោះជាលោកមិនគិតដល់ខ្លួនឯងក៏លោកគួរតែគិតដល់កិត្តិយសដែររួមទាំងមនុស្សនៅក្នុងប៉ាទាំងអស់គេសិតតែពាក់ព័ន្ធជាមួយលោកលោកដែលចិត្តខឹងពួកគេស្លាប់ដោយសារលោកមែនទេបើចឹងខ្ញុំសម្រាប់លោកស្នាប្រមុខចោលនេះជាបំណងដល់ខ្ញុំហ្នឹងនេះសម្រាប់គាត់តែងសម្រាប់គាត់តាវិយ៉ាមិនតែងស្មានតែគាត់ស្លាប់ហើយខ្ញុំអាចនៅជាមួយលោកគេហេតុអីក៏មិនណាយងចេញលោកស្វាងតែងលោកស្មានថាយើងទាំងពីរនេះអាចនៅជាមួយគ្នាបានពីមុននេះមិនមែននិយាយអញ្ចឹងទេពីមុនគឺផ្សេងពីមុនលោកគេជាអ្នកអូឆាកែឥឡូវនេះគឺខុសគ្នាពេលនេះលោកគឺជាមេប៉ាចិនតុងតែដើម្បីនេះឲ្យនាងនៅជាមួយខ្ញុំខ្ញុំសឹកចិត្តមិនធ្វើជាមេប៉ាខ្ញុំមិនអាចឲ្យលោកធ្វើដូច្នេះដើម្បីខ្ញុំនោះទេធ្វើអញ្ចឹងវាមិនសមសម្រាប់មិនមែននេះជាអ្នកសម្រេចទេគឺខ្ញុំជាអ្នកសម្រេចឬមួយក៏នេះមានចង់រៀបការជាមួយស្នាប្រមុខមែន
មនុស្សយើងគេមានវាសនាខុសគ្នាដូច្នេះទៅខ្ញុំមិនដាច់តាមកាំងវាសនាគឺស្ថិតក្នុងដៃនេះគ្មានអ្នកណាបង្ខំនឹងទេប៉ុន្តែលោកធ្វើបែបនេះដូចជាបង្ខំខ្ញុំអញ្ចឹងយងចិនឆាប់ត្រឡប់ទៅវិញទេថ្ងៃនេះខ្ញុំត្រូវរៀបការជាមួយលោកស្នាប្រមុងថ្ងៃក្រោយយើងមិនត្រូវជួបគ្នាទៀតទេនេះធ្វើបែបនេះមិនត្រឹមតែធ្វើអស់ខ្លួនឯងទេនេះនឹងទេសំតើបានហើយខ្ញុំស្រាប់ពីនឹងសំតើទេទូជានិយាយអ្វីក៏ថានឹងខ្ញុំត្រូវតំណងនឹងទៅយងចិនមកថាខ្ញុំលែងដាច់ខ្ញុំទៅយងចិនយ៉ាងម៉េចមានភឿមកយើងចេញមើលទៅអ្នកដែលមកគឺភៀមមិនធម្មតាទៀតផងមកយើងចិត្តមង្គលការយើងនឹងជិងឈឺបើតាន់ដល់ពេលផងឯងមិនយល់ថាឯងមកមុនពេលទីមើលតាមការស្លៀកពាក់របស់ឯងឯងចង់មករំដោះមនុស្សឬក៏ចង់មកសម្លាប់មនុស្សលោកស្នាប់ពុំលោកទឹកផ្លូវមួយឲ្យជីជីតបើមិនចឹងទេថ្ងៃនេះយើងស្លាប់ជាមួយគ្នាយើងចេញដាក់កំភ្លើងចោះតែលោកមិនចង់រត់ទេថ្ងៃនេះបានជាខ្ញុំមកតាខ្ញុំមកគិតថារត់តបទៅវិញទេល្អសំជាកូនប្រមីនប៉ុន្តែបើឯងចង់នាំជីជីទៅប្រហែលជាទៅមិនរួចទេជីជីទៅមុនទៅខ្ញុំមិនតែទេយងចេនខ្ញុំតាំងពីដើមមកគ្រាន់តែទុកលោកជាមិត្តធម្មតាគឺលោកទេគិតតែខ្លួនឯងថាខ្ញុំស្រឡាញ់លោកលោកគួរតែស្វាងវិញទេឆាប់ត្រឡប់ទៅវិញទៅណាលោកកុំហាក់ខ្ញុំឈឺឆាទីក្រោយពេលដែលខ្ញុំរៀបការជាមួយលោកស្នាប្រមុខហើយជាមនុស្សរបស់លោកស្នាប្រមុខហើយលោកត្រូវតែហាក់ខ្ញុំថាលោកស្រីលោកបើនៅតែមករកខ្ញុំទៀតគុំថាខ្ញុំខ្វះការគួរសមណាម៉ាយងគិតតើឯងលឺទីមិនមែនខ្ញុំមិនអោយនាងទៅទីតែនាងមិនព្រមទៅជាមួយឯងឯលើប្រសើរហើយឯងមិនអាចនាំនាងទៅតែឯងត្រូវទុកជីវិតនៅទីនេះលោកឆាន់កំឯងលោកស្នាប្រមុងកាត់ទុកជីវិតឲ្យលោកហើយបែកក្លោមិនឆាប់តែតែឆាប់តែតែThank you.
លោកស្នាប្រមុខអនុប្រធានឈិនមានអបាយកលក្បត់ត្រូវយកសម្រាប់ចោលហើយអូខេចេញទៅនៅជន់ណាទៀតឆាប់ស្អីទៅបាទចាំលោកស្នាប្រមុខកុំអរគុណបងពីថ្ងៃទៀតយើងត្រូវរៀបការហើយបើក្នុងពេលនេះឲ្យគេដឹងថាមានគេមកចង់នាំប្រពន្ធយើងរត់តើឲ្យយើងយកមកទុកឯណាគូអស់ដែរលោកឈិនគាត់នៅជាមួយបងច្រើនឆ្នាំហើយគាត់តែមានរឿងខ្លះគេមិនគួរដឹងទេបើដឹងហើយគឺត្រូវតែស្លាប់លោកស្នាប្រមុខលោកឈិនស្លាប់ដោយសារខ្ញុំគឺម៉ាយ៉ងឈិនធ្វើឲ្យលោកឈិនស្លាប់លោកស្នាប្រមុខមិញនេះខ្ញុំបាននិយាយប្រាប់គេច្បាស់ហើយថ្ងៃក្រោយគេមិនមករកខ្ញុំទៀតទេជីជឺបងមិនជឿគេទេបងជឿតែអូនបាទអូនឆាប់ទៅសម្រាប់ទៅសំជិញសំជិញសំជិញជិញចុះជិញហៅមកមកអោសំជិញសំជិញហើយជិញចុះជិញចូលជិញអរគុណជិញអោជិញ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 មកមកសំជិញអោផឹកទឹកផឹកទឹកណាសុំអបសុំអបអោសំជិញសំអបសំជិញសំអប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 មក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 អោជិញផឹកទឹកផឹកទឹកសំអបអោលោកស្នាប្រមុខតើលោកដឹងឬលេខជួយហើយឯងលោកតកែប៉ៃខានជប់គ្នាយូរហើយតើសុខសប្បាយទេត្រូវហើយខានជប់គ្នាយូរអោលោកតកែប៉ៃជិះមកខានឯងមកលោកតកែប៉ៃជិះអង្គុយទៅហ៎លោកតកែប៉ៃសុំអញ្ជើញអឺតកែស៊ីថ្ងៃនេះជិះមកគល់ការលោកសណាប្រមុខយើងទៅពីអ្នកសិទ្ធិជាភ្ញៀវមិនក៏លោកបែរជាមកទទួលខ្ញុំទៅវិញអ្នកណាថាតកែស៊ីជាភ្ញៀវនោះអូលោកស្នាប្រមុខសូមអបអរតកែប៉ៃឥឡូវតកែស៊ីអាចទុកថាជាតំណងខ្ញុំហើយអូតំណងលោកតកែប៉ៃថ្ងៃនេះលោកស្នាប្រមុខនឹងជួយឈើអាចភ្ជាប់មង្គលការបើសិនជាគ្មានខ្ញុំនៅកណ្ដាលទេនិស័យនេះប្រហែលជាមិនបានសម្រេចទេនិយាយបានល្អណាស់និយាយបានល្អណាស់តកែស៊ីបើអញ្ចឹងខ្ញុំក៏ត្រូវអបអរសាទរដល់លោកដែរអែកុំគួរសំអីលោកតកែប៉ៃថ្ងៃក្រោយមុខរបររបស់ប៉ាអ៊ូហួរខ្ញុំនៅតំបន់ចិនគឺត្រូវពឹងពាក់ទៅលើលោកតកែប៉ៃជួយជំរុញហើយនៅតំបន់ចិនមានលោកសេនាប្រមុខធ្វើជាខ្នងបង្អែកថ្ងៃក្រោយមុខរបស់លោកតកែស៊ីប្រកាសជាលុយហោចូលមិនឈប់លោកតកែប៉ៃអ្នកតាពីសុំចេះបាទបាទលោកសេនាប្រមុខ
ខ្ញុំមានមិត្តភក្តិពីរនាក់ណែនាំឲ្យលោកស្គាល់ជាសហាយមកឲ្យធ្វើជាប្រពន្ធគេហើយនៅមានមុខមកទីដើម្បីក្រោកឈរឡើងវិញត្រូវតែយកលោកសេនាប្រមុខធ្វើជាដំណឡធ្វើជាខ្នងបងឯងមានរឿងអីដែលគេមិនអាចធ្វើបានការពិតជាឆាំជនគេប្រាល្បិចនេះទេបាទដឹងហើយគេមិនបញ្ចប់ត្រឹមនេះទេមើលទៅថ្ងៃក្រោយយើងត្រូវតែមានការប្រុងប្រយ័ត្នឲ្យមែនទេរមណីយដ្ឋាននេះពិតជាស្អាតមែនរបស់នេះគឺយ៉ាងចិនឲ្យខ្ញុំយំឲ្យនេះគេថាថ្ងៃនេះគេមិនបានមកទេខ្ញុំតែកង្កែរងចាំនេះតើអូននាំបងទៅណាមិនក៏សួយច្រាមម្លេះទៅដល់អ្នកដឹងហើយអេគឺកន្លែងនោះតែអេចូលមកយ៉ាងម៉េចដែរយ៉ាងម៉េចស្អីទៅគឺផ្ទះមួយនេះបើសិនជាបងយល់ព្រមគឺជារបស់បងហើយណាបងត្រូវហើយលោកប៉ាធ្វើកែប៉ៃខ្ញុំចង់ជួយជុលធ្វើ clinic នៅកន្លែងនេះ
លោកគ្រូពេទ្យសុន clinic នេះជារបស់លោកណាតើកែប៉ៃតើលោកធ្វើនេះគឺខ្ញុំជូនទីពេទ្យនេះដល់លោកមិនមែនសម្រាប់លោកលុយទេគឺដើម្បីជួយដល់ប្រជារាស្ត្រក្រីក្រអញ្ចឹងគឺអាចសម្រេចគោលបំណងលោកដែលឧស្សាហ៍ជួយព្យាបាលដល់អ្នកជំងឺក៏អាចធ្វើកិច្ចការល្អដល់គ្រួសារប៉ៃនិងសាងបុណ្យកុសលដល់ខ្ញុំតើកែប៉ៃរឿងនេះខ្ញុំមិនអាចទទួលទេហេតុអីលោកគ្រូពេទ្យសុនឬក៏លោកយល់ថាពេទ្យនេះតូចពេកទេណែមករយៈទៀតខ្ញុំត្រូវចាក់ចែងពីសៀងហៃហើយត្រូវទៅភៀកខាងត្បូងបងចង់ចាក់ចែងពីសៀងហៃអីមិនក៏មិនដាច់លើបងនិយាយក៏ពេទ្យបងបានគិតបែបនេះយូរហើយចង់ទៅខ្វាំងជើងម្ដងពេលណាត់ទៅមកវិញមិនប្រកាសទេលោកប៉ាលោកគ្រូពេទ្យសុនទឹកចិត្តកូនស្រីខ្ញុំចំពោះលោកខ្ញុំយល់ថាលោកប្រកាសជាដឹងអាយ៉ាលោកប៉ាបើសិនជាលោកនៅសៀងហៃលោកចង់បានអ្វីក៏មានដែរមិនបាច់ទៅភៀកខាងត្បូងទេខ្ញុំលោកមិនបាច់ឆ្លើយនឹងខ្ញុំភ្លាមភ្លាមទេខ្ញុំទុកពេលឲ្យលោកគិតបានហើយខ្ញុំនឹងមានកិច្ចការត្រូវធ្វើទៀតលោកគ្រូពេទ្យសុនលោកកុំធ្វើឲ្យខ្លួនស្រីខ្ញុំខកចិត្តចំពោះលោកឲ្យសោះប៉ាអូនអីបងធ្វើពេទ្យប្រចាំគ្រួសារក៏មិនប្រើបងថាចង់ជួយមនុស្សជាច្រើនឥឡូវឲ្យបងបាក់គ្នានេះបងបាក់ជាចង់ទៅភៀកខាងត្បូងវិញសៀវទៀងបងគ្មានចេតនាធ្វើអញ្ចឹងទេបងមិនបាច់បកស្រាយទេអូនដឹងថាបងមិនចង់ពាក់ព័ន្ធនឹងគ្រួសារប៉ាអូនយល់ច្រឡំហើយក្នុងនាមជាគ្រូពេទ្យម្នាក់បងគ្រាន់តែចង់ជួយដល់ជនរងគ្រោះហើយឲ្យជួយប្រជារាស្ត្រក្រីក្រឲ្យបានច្រើនចុះហេតុអីក៏បងមិនព្រមនឹងប៉ាអូននៃសៀងហៃទៅបុរសល្អឆន្ទៈនៅគ្រប់ទិសទីបងចង់ទៅកន្លែងខុសគ្នាដើម្បីដើរមើលគេផងដើរមើលគេឥឡូវនេះសម័យសង្គ្រាមខ្លាចតែបងមិនទាន់ដើរមើលគេផងគឺត្រូវគាត់កំភ្លែងទៅហើយទៅជាដូចសម្ដីអូនក៏ដោយអាចរស់តាមអំណងខ្លួនឯងបងយល់ថាស្លាប់ក៏មិនស្រាយដែរបងសុខចិត្តស្លាប់ក៏មិនឯងសឹងហើយដែរការពិតប្រាប់អង្គតាត់ត្រង់មកតាបងស្អប់អូនមែនទេមិននឹងអាចទៅធ្វើតែពេលខ្លះអូនជឿឆៅបន្តិចមែនតែអូនជឿនារីម្នាក់ដែលមានចិត្តស្រុតបូត回家的路走得太遥远